សួស្តីបងប្អូនទាំងអស់គ្នាវិលមកជួបខ្ញុំសាជាថ្មីម្ដងទៀតនៅថ្ងៃនេះខ្ញុំនឹងធ្វើការបកស្រាយរឿង5យ៉ាងដែលមនុស្សគ្រប់រូបគួរឆ្វេងយល់មុនពេលជ្រើសរើសការងារអញ្ចឹងមុនពេលចូលដល់ខ្លឹមសារនៃវីដេអូរបស់យើងសូមអ្នកទាំងអស់គ្នាជួបជាមួយនឹង intro play របស់ខ្ញុំបន្តិចសិនបាទអញ្ចឹងយើងទាំងអស់គ្នាចូលមកកាន់មាតិកាសំខាន់នៃវីដេអូនៅថ្ងៃនេះខ្ញុំមាន5ចំណុចដែលខ្ញុំត្រូវធ្វើការបកស្រាយនៅថ្ងៃនេះ1ចំណេះដឹងនិងបទពិសោធន៍2បទពិសោធន៍ការងារ3ការតំណែងសង្គម4ឱកាសធ្វើជាអ្នកដឹកនាំ5គឺប្រាក់ក្នុងចំណុចនេះផងដែរគឺជាចំណុចដែលយើងត្រូវគិតមុនពេលដែលយើងស្វែងរកការងារធ្វើមិនមែនមានថាការស្វែងរកការងារធ្វើរបស់យើងគឺសិតតែយើងផ្ដោតទៅលើប្រាក់ខែតែម្ដងឯងអញ្ចឹងមានមនុស្សជាច្រើនណាស់ដែលគាត់មានគោលបំណងខុសៗគ្នាទៅលើការស្វែងរកការងារធ្វើមានន័យថាអ្នកខ្លះគាត់ស្វែងរកការងារធ្វើដោយសារតែគាត់ចង់អភិវឌ្ឍសមត្ថភាពគាត់បន្ថែមទៀតអ្នកខ្លះក៏គាត់ចង់បានបទពិសោធន៍ថ្មីសម្រាប់មកបំពេញទៅលើតម្រូវការនៃការចង់បានរបស់គាត់បាទអ្នកខ្លះទៀតគាត់ត្រូវរកការងារធ្វើទាំងឡាយណាដែលអាចធ្វើឲ្យគាត់មានទំនាក់ទំនងជាមួយនឹងសង្គមឲ្យកាន់តែទូលំទូលាយហើយអ្នកខ្លះទៀតទៅធ្វើការងារហ្នឹងគឺដើម្បីអីគេដើម្បីឲ្យខ្លួនមានឱកាសក្នុងការធ្វើជាអ្នកដឹកនាំអីចឹងទៅហើយអ្នកខ្លះទៀតក៏គាត់ធ្វើការងារគឺដើម្បីប្រាក់ខែអញ្ចឹងមានន័យថាមនុស្សគ្រប់គ្នាគឺមានគោលបំណងគឺខុសៗគ្នាប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំចង់លើកឡើងថាបងប្អូននៅពេលដែលបងប្អូនទៅរកការងារធ្វើបងប្អូនគួរតែគិតទៅលើ5ចំណុចនេះតើបងប្អូនអាចទទួលបាន5ចំណុចនេះអត់នៅពេលដែលបងប្អូនទទួលការងារណាមួយយកមកធ្វើនាពេលអនាគតពួកអីមានន័យថាចំណុចទាំង5នេះគឺជាចំណុចដែលបងប្អូនមិនអាចខ្វះបានទេនៅក្នុងពេលតែមួយគឺបងប្អូនត្រូវតែទាមទារយកវាទាំងអស់ហ្នឹងមកបំពេញទៅលើតម្រូវការក៏ដូចជានៃការចង់បានរបស់ខ្លួនឯងមានន័យថាចំណុចទាំងអស់នេះហើយដែលអាចធ្វើឲ្យបងប្អូនជោគជ័យធំនាពេលអនាគតបងប្អូនអាចរឹងមាំបាននាពេលអនាគតបងប្អូនអាចបង្កើតអ្វីដែលជាស្ថាប័នរបស់ខ្លួនឯងបាននាពេលអនាគតអញ្ចឹងខ្ញុំនឹងធ្វើការបកស្រាយចំណុចមួយឲ្យបងប្អូនកាន់តែយល់ច្បាស់ទី1គឺពាក់ព័ន្ធទៅនឹងចំណេះដឹងយើងដឹងហើយថាសមត្ថភាពគឺជារឿងដែលចាំបាច់បំផុតប៉ុន្តែក៏ខ្ញុំមានសំណួរផងដែរនៅកន្លែងនេះចង់សួរបងប្អូនត្រឡប់ទៅវិញខ្ញុំចង់សួរថាតើបងប្អូនរៀនបានកម្រិតណាមានន័យថាបងប្អូនចប់បាក់ឌុបហើយនៅចប់បញ្ញាជាន់ខ្ពស់ឬក៏អនុបណ្ឌិតអញ្ចឹងយើងត្រូវសួរខ្លួនឯងហីតើយើងមានជំនាញអីគេខ្លះមុននៅពេលដែលយើងទៅរកការងារធ្វើហ្នឹងយើងមានជំនាញគេខ្លះនៅក្នុងខ្លួនតើយើងចេះរស់នៅនិងធ្វើការងារជាក្រុមហើយឬនៅព្រោះអីនេះមានន័យថានៅពេលដែលយើងទៅរកការងារធ្វើនៅក្នុងស្ថាប័នមួយគឺមិនមែនមានន័យថាយើងធ្វើការងារតែម្នាក់ឯងទេគឺយើងធ្វើការងារជាមួយទៀតតើយើងទាំងអស់គ្នាចេះដោះស្រាយបញ្ហាហើយនៅអ្វីដែលខ្ញុំចង់និយាយគឺបញ្ហាតើយើងចេះដោះស្រាយបញ្ហាហើយនៅតើយើងមានជំនាញនៅក្នុងការសម្របសម្រួលនៅពេលដែលបញ្ហាកើតមានហើយនៅអញ្ចឹងអានេះគឺជាសំណួរដែលខ្ញុំចង់ឲ្យបងប្អូនគិតឡើងវិញកលេចមកមើលរឿងចំណេះដឹងហើយសមត្ថខ្ញុំគិតថាត្រង់ចំណុចនេះយើងត្រូវយល់ថាកាលណាដែលយើងទៅធ្វើការងារអីគេយើងមិនមែនតែដេកស៊ីបាក់ខែយើងត្រូវទៅធ្វើការងារអីគេចុះបើយើងអត់មានសមត្ថភាពយើងអត់មានចំណេះដឹងគ្រប់គ្រាន់ទៅធ្វើការងារមួយហ្នឹងដែលគេនឹងជួយយើងបានរយៈពេលយូរឬក៏ឆាប់ហើយមួយទៀតត្រង់ចំណេះដឹងនេះផងដែរពេលខ្លះអ្នកខ្លះគេអាងសញ្ញាបត្រគេអួតសញ្ញាបត្រចឹងទៅគេថាណែគេបានសញ្ញាបត្របញ្ញាបត្រណែគេបានសញ្ញាបត្រអនុបណ្ឌិតណែគេបានសញ្ញាបត្របណ្ឌិតអីចឹងទៅគេមានសញ្ញាបត្របណ្ឌិតអីចឹងទៅប៉ុន្តែខ្ញុំសួរថាតើសញ្ញាបត្រហ្នឹងអាចធ្វើឲ្យគេមានសមត្ថភាពបានអត់តើសញ្ញាបត្រហ្នឹងអាចបង្ហាញថាគាត់មានសមត្ថភាពអត់គឺអត់អាចទេសញ្ញាបត្រវាគ្រាន់តែជាกระดาษមួយស្លឹកដែលបញ្ជាក់ថាយើងរៀនបានចប់កម្រិតណាតែអ្វីដែលសំខាន់គឺចំណេះដឹងគឺវានៅក្នុងខ្លួនរបស់យើងអញ្ចឹងយើងត្រូវតេស្តខ្លួនឯងឲ្យដឹងថាតើសមត្ថភាពរបស់យើងពិតប្រាកដវានៅត្រង់ណាមុនពេលដែលយើងទៅរកការងារធ្វើព្រោះអីជៀសវាងនៅពេលដែលយើងទៅធ្វើការងារយើងទៅស្វែងរកការងារធ្វើគឺយើងសម្លឹងមើលឃើញតែប្រាក់ខែប៉ុន្តែយើងអត់បានសួរខ្លួនឯងថាតើយើងអាចធ្វើការងារសម្រាប់ប្រាក់ខែប៉ុណ្ណឹងឧទាហរណ៍តែ$1000គេឲ្យយើងសួរតែយើងអាចកាន់តំណែងនឹងបានអត់យើងអាចធ្វើការងារនឹងបានអត់យើងអាចមានសមត្ថភាពបំពេញទៅតាមផែនការនិងលក្ខខណ្ឌរបស់ក្រុមហ៊ុនដែលបានដាក់ឲ្យអត់នេះហើយជាអ្វីដែលយើងគួរគិតណាបាទហើយមួយទៀតគឺចូលដល់ចំណុចទី2គឺពាក់ព័ន្ធនឹងបទពិសោធន៍ការងារមានន័យថាមុនពេលដែលយើងទៅរកការងារធ្វើយើងត្រូវសួរខ្លួនឯងទៀតថាតើការងារដែលយើងនឹងត្រូវចាប់យកមកធ្វើហ្នឹងតើវានឹងបង្រៀនអ្វីខ្លះមកដល់យើងឧទាហរណ៍ទី1វាមានបង្រៀនបច្ចេកទេសថ្មីៗឲ្យយើងអត់តើការងារហ្នឹងវាអាចធ្វើឲ្យយើងចេះដោះស្រាយបញ្ហាច្រើនជាងមុនទេ
ហើយការងារនឹងអាចធ្វើឲ្យយើងចេះសម្របសម្រួលមិនថាការរស់នៅជាមួយគ្នាជាក្រុមមិនថាការសម្របសម្រួលមួយអតិថិជនវាច្រើនតែវាជួយឲ្យយើងចេះអាហ្នឹងអត់មួយទៀតតើការងារដែលយើងធ្វើហ្នឹងតើវាអាចបង្រៀនយើងឲ្យចេះធ្វើការងារជាក្រុមអត់ខ្ញុំគិតថាការងារធ្វើការងារជាក្រុមវាអត់ស្រួលលក្ខណៈដូចធ្វើការងារជាបុគ្គលទេអាហ្នឹងតែជាក់ស្ដែងការធ្វើការងារជាក្រុមគឺវាល្អប្រសើរជាងការធ្វើការងារតែម្នាក់ឯងមានន័យថានៅពេលដែលយើងចង់ធ្វើអីមួយណាយើងអាចធ្វើបានគ្រប់រឿងទាំងអស់ហើយព្រោះអីមនុស្សម្នាក់គាត់សិតតែមានចំណុចខ្លាំងរៀងខ្លួនអញ្ចឹងហើយបើសិនជាគាត់ជួយចំណុចខ្លាំងនីមួយផ្គុំចូលគ្នានឹងធ្វើឲ្យគាត់កាន់តែខ្លាំងតែបើយើងធ្វើការងារតែម្នាក់ឯងរឿងរ៉ាវមួយចំនួនគឺយើងមិនអាចធ្វើទៅរួចទេឧទាហរណ៍ជាការលើកដាក់លីសែងធ្ងន់គឺយើងមិនអាចលើកទៅម្នាក់ឯងកើតទេហើយការងារមួយចំនួនទៀតវាច្រើនយើងអាចបំពេញតែម្នាក់ឯងយើងត្រូវការ team work មួយដើម្បីជួយសម្រួលការងាររបស់យើងហ្នឹងឲ្យកាន់តែល្អមួយទៀតគឺយើងត្រូវគិតទៀតថាតើការងារហ្នឹងអាចបង្រឹងឲ្យយើងមានវិន័យផ្ទាល់ខ្លួនបានអត់មានន័យថាបុគ្គលគ្រប់រូបមុននឹងគាត់អាចឈានទៅរកភាពជោគជ័យនៅក្នុងជីវិតរបស់គាត់បានលុះត្រាតែគាត់មានវិន័យផ្ទាល់ខ្លួនជាមុនសិនបើសិនជាគាត់អត់មានវិន័យផ្ទាល់ខ្លួនទេគឺគាត់មិនអាចសម្រេចបាននៅគោលដៅរបស់គាត់ទេជាក់ស្ដែងមានន័យថាឧទាហរណ៍ថាគេដាក់គេកំណត់ម៉ោងយើងធ្វើការគេដាក់ថាម៉ោង 8 ចូលធ្វើការតែរដងយើងត្រឡប់ណាម៉ោង 9 បានយើងងើបពីគេងឬក៏ម៉ោង 8 យើងងើបពីគេងអញ្ចឹងសួរតើយើងមានពេលវេលាគ្រប់គ្រាន់ដើម្បីតែងខ្លួនទៅធ្វើការបានអត់យើងត្រូវការចំណាយពេលងូតទឹកផ្លាកកៅអៅត្រូវការចំណាយពេលជិះម៉ូតូទៅកាន់កន្លែងការងារអញ្ចឹងយើងអត់មានពេលវេលាគ្រប់គ្រាន់ទេអញ្ចឹងហើយគឺយើងត្រូវការវិន័យឬក៏ទម្លាប់អាក្រក់របស់យើងចោលបាទឥឡូវយើងចូលដល់ចំណុចមួយទៀតគឺពាក់ព័ន្ធនឹងចំណុចទី3យើងត្រូវសួរទៀតថាតើការងាររបស់យើងអាចជួយឲ្យយើងពង្រឹងទៅលើការតំណែងសាធារណៈបានអត់ខ្ញុំសូមលើកកន្លែងនេះជាក់ស្ដែងខ្ញុំបានជួបជាមួយនឹងសាកលវិទ្យាល័យម្នាក់ដែលគាត់លើកឡើងណាសាកលវិទ្យាល័យរបស់គាត់ដែលគាត់អាចគ្រប់គ្រងនិងគាត់អាចដំណើរការទៅបានគឺដោយសារតែគាត់មានតំណែងទំនោរខ្លាំងជាមួយនឹងសាធារណជនណាអញ្ចឹងគាត់មានតំណែងទំនោរខ្លាំងអញ្ចឹងហើយគឺយើងត្រូវគិតកែហ្នឹងព្រោះអីការងារមួយចំនួនគឺមិនមែនមានថាយើងខ្លាំងតែម្នាក់ឯងកើតទេក៏យើងត្រូវការពឹងពាក់លើអ្នកដទៃដែរអញ្ចឹងកន្លែងនេះគឺជារឿងចាំបាច់បំផុតអញ្ចឹងយើងត្រូវសួរខ្លួនឯងទៀតថាតើការងារដែលយើងធ្វើហ្នឹងវាផ្ដល់ឱកាសឲ្យយើងអាចតំណែងជាមួយនឹងវិនិយោគិនផ្សេងអត់ថ្ងៃក្រោយអាចថាមិនទៅយើងស្គាល់គេច្រើនគេស្គាល់យើងគេទុកចិត្តយើងគេឲ្យលុយយើងយកទៅគ្រប់ទៅបើកក្រុមហ៊ុនឬក៏កាន់កាប់ក្រុមហ៊ុននេះចំណុចគេអញ្ចឹងទៅហើយតើគេផ្ដល់ឱកាសមានការងារនឹងទៀតផ្ដល់ឱកាសឲ្យយើងទៅតំណែងជាមួយនឹងរដ្ឋាភិបាលអត់មានន័យថាមន្ត្រីផ្សេងមិនថាត្រឹមថ្នាក់សាលាខេត្តឬក៏ថ្នាក់ក្រសួងអីចឹងទេមានន័យថាតើការងារហ្នឹងមានឱកាសផ្ដល់ឱកាសឲ្យយើងទៅតំណែងស្គាល់អ្នកទាំងអស់នោះអត់ព្រោះអីបើសិនតែយើងគ្រាន់តែធ្វើការនៅក្នុងស្ថាប័នមួយយើងមិនអាចដឹងថាតើបរិបទនៃស្ថាប័នដទៃផ្សេងទៀតយ៉ាងម៉េចទេតែនៅពេលដែលយើងទៅតាក់ទងជាមួយនឹងស្ថាប័នដទៃផ្សេងទៀតនៅខាងក្រៅជាពិសេសស្ថាប័នរដ្ឋាភិបាលខ្ញុំគិតថាយើងនឹងអាចរៀនឬក៏ជញ្ជក់យកបទពិសោធន៍ផ្សេងទៀតពីពួកគាត់ហើយមួយទៀតគឺយើងត្រូវគិតទៀតថាតើការងារដែលយើងធ្វើហ្នឹងវានឹងផ្ដល់ឱកាសឲ្យយើងនៅក្នុងការតំណែងជាមួយនឹងបុគ្គលជោគជ័យអត់តែការងារដែលយើងកំពុងតែធ្វើឬក៏ការងារដែលយើងត្រូវធ្វើវាផ្ដល់ឱកាសយើងតំណែងមួយអតិថិជនអត់មានន័យថាកន្លែងហ្នឹងក៏ផងដែរឧទាហរណ៍ថាយើងធ្វើការងារមួយយើងមានតំណែងមួយអតិថិជនអញ្ចឹងគេស្គាល់យើងថាយើងជាណាអញ្ចឹងហើយថ្ងៃក្រោយបើយើងចង់រកស៊ីអីមួយគឺស្រួលដោយសារតែយើងមានអតិថិជនដែលធ្លាប់ស្គាល់យើងពីមុនមកអញ្ចឹងណាហើយមួយទៀតតើការងារទាំងអស់ហ្នឹងនឹងបង្រៀនរឿងឬក៏ផ្ដល់ឱកាសឲ្យយើងធ្វើកិច្ចការងារតំណែងអន្តរជាតិអត់រឿងនេះក៏រឹតតែជារឿងចាំបាច់បំផុតព្រោះអីប្រទេសរបស់យើងគឺជាប្រទេសមួយដែលរត់ទៅរកប្រទេសបែបទីផ្សារសេរីឬក៏ប្រទេសមួយដែលបានចូលទៅក្នុងស្មារតីកម្មអាស៊ានឬក៏ស្មារតីកម្មពិភពលោកផងដែរមានន័យថាគឺយើងមានតំណែងច្រើនជាមួយនឹងបណ្ដាប្រទេសដទៃផ្សេងទៀតអញ្ចឹងហើយបើសិនជាការងាររបស់យើងផ្ដល់ឱកាសឲ្យយើងនៅក្នុងការធ្វើការងារតំណែងអន្តរជាតិវាសិតតែជារឿងមួយដែលល្អបំផុតណាមានន័យថាយើងមានឱកាសដើរចេញពីកន្លែងដ៏តូចឬក៏ជាកន្លែងមួយដែលវាមានដែនកំណត់អញ្ចឹងណាអញ្ចឹងយើងអាចហោះទៅប្រទេសដទៃផ្សេងទៀតដើម្បីមើលថាតើប្រទេសដែលអភិវឌ្ឍឬក៏ប្រទេសដែលកំពុងអភិវឌ្ឍជាងយើងហ្នឹងគេដើរទៅខាងណាចឹងយើងអាចមានឱកាសរៀនសូត្រឬក៏យើងមានឱកាសនៅក្នុងការតំណែងជាមួយនឹងប្រទេសផ្សេងទៀតចឹងទៅហើយមួយទៀតយើងចូលដល់ចំណុចទី4គឺ
ពាក់ព័ន្ធនឹងឱកាសធ្វើជាអ្នកដឹកនាំនេះគឺជារឿងចាំបាច់បំផុតខ្ញុំគិតថាមនុស្សម្នាក់ៗគាត់មានន័យថាការណាគាត់ធ្វើការងារជាក្រុមគឺវាប្រកបជាពិបាកហើយព្រោះអីមនុស្សម្នាក់ៗសិនមានគំនិតខុសគ្នាការគិតផ្សេងគ្នាអញ្ចឹងហើយបើសិនជាគាត់ទៅធ្វើការងារជាលក្ខណៈមនុស្ស2-3នាក់វាប្រកបជាពិបាកប៉ុន្តែដល់ឡែកបើយើងចង់ជោគជ័យធំនៅពេលអនាគតលុះត្រាតែយើងខ្លាចជាមេដឹកនាំបានឬក៏ខ្លាចជាអ្នកដឹកនាំអញ្ចឹងណាអញ្ចឹងហើយគឺយើងដាច់ខាតទៅរៀនអំពីការដឹកនាំមនុស្សព្រោះឯងថ្ងៃក្រោយបើយើងចង់ខ្លាចជាសហគ្រិនចង់ខ្លាចជាម្ចាស់ក្រុមហ៊ុនណាមួយគឺដាច់ខាតយើងត្រូវតែមានមនុស្សប្រើនៅក្នុងដៃយើងមិនអាចមានតែត្រឹមតែខ្លួនយើងឬក៏ប្រពន្ធកូនយើងទេគឺមិនអាចទេគឺយើងត្រូវការមនុស្សផ្សេងទៀតគឺមកជួយការងារយើងអញ្ចឹងហើយយើងត្រូវគិតថាកន្លែងនេះផងដែរថាតែការងារដែលយើងនឹងត្រូវធ្វើឬក៏ការងារដែលយើងកំពុងធ្វើហ្នឹងផ្ដល់ឱកាសឲ្យយើងដឹកនាំមនុស្សធ្វើការងារអត់ថ្ងៃក្រោយយើងនឹងបានបទពិសោធន៍ហ្នឹងដើម្បីយកទៅពង្រឹងទៅលើ business របស់យើងនៅពេលអនាគតហើយចំណុចមួយទៀតគឺចំណុចទី5ពាក់ព័ន្ធនឹងប្រាក់ខែយើងត្រូវគិតថាធ្វើការងារពេលខ្លះយើងគិតតែរឿងចំនួនប្រាក់ខែប៉ុណ្ណេះអញ្ចឹងទៅយើងគិតថាប្រាក់ខែ1000វាច្រើនប៉ុន្តែខ្ញុំសួរទៅវិញថាតើយើងសល់ប្រមាណក្នុងមួយខែអញ្ចឹងចូលកុំគិតថាតើមួយខែតាមប្រាក់ខែរបស់យើងបានប្រមាណយើងគួរតែគិតថាតើក្នុងមួយខែយើងអាចសល់ប៉ុន្មានដើម្បីជាលុយដែលយើងនៅសល់នេះគឺយកវាទៅសន្សំហើយយើងត្រូវយកវាទៅវិនិយោគទុននៅគ្រាបន្ទាប់ព្រោះអី4ចំណុចខាងមុនពីព្រោះ4ចំណុចខាងដើមគឺយើងបានខំប្រឹងបង្កើតបណ្ដាញយើងបានខំប្រឹងអភិវឌ្ឍសមត្ថភាពយើងខំប្រឹងចងបណ្ដាញតំណែងយើងខំប្រឹងរៀនដើម្បីអភិវឌ្ឍខ្លួនឯងនៅក្នុងការដឹកនាំមនុស្សអញ្ចឹងនៅថ្ងៃក្រោយគឺយើងអាចនឹងមានឱកាសឬក៏យើងមានសមត្ថភាពគ្រប់គ្រាន់ដែលអាចយកលុយដែលយើងសន្សំប្រហែលឆ្នាំទៅថា3 4 5ឆ្នាំហ្នឹងយកវាទៅវិនិយោគទៅហើយថ្ងៃក្រោយយើងអាចក្លាយជាម្ចាស់ក្រុមហ៊ុននេះហើយជាចំណុចដែលគឺមានន័យថាជាចំណុចមួយដែលយើងគួរតែគិតពិចារណាផងដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងបាទបើសិនជាបងប្អូនមានចម្ងល់អីបងប្អូនអាច comment សួរនៅខាងក្រោមបានខ្ញុំនឹងព្យាយាមឆ្លើយហើយសូមបងប្អូនកុំភ្លេចជួយចុច like subscribe និង share វីដេអូរបស់ខ្ញុំទៅកាន់មិត្តភ័ក្តិបងប្អូនទាំងអស់គ្នាផងបាទអញ្ចឹងសូមអរគុណ